យឺតគួយហាមទៅក្រៅទៅក្រៅវាយទៀតឬទេអត់ទេទៅក្រៅពីណាក្ដីអដែងអឡុងអៀនទៅក្រៅវាយអត់ឲ្យទៅទេអត់ចូលចិត្តទេទៅក្រៅគឺចាប់បាត់គឺដល់ម៉េចហ៎គឺចាប់បាត់គឺដល់ម៉េចយឺតស្ងៀមគួយទៅក្រៅវាយយឺតអត់មានចឹងទេអត់មានចឹងទេឡុងអត់ទៅក្រៅណាលើក្រៅណាទៅវាយហើយលេងលេងនឹងមុខកត់ទៅក្រៅវាយអង្គុយដេងទៅក្រៅលើវាយអត់មានចឹងទេអត់បាច់ទេអត់បាច់ទេថ្ងៃក្រោយទៅក្រៅវាយអត់និយាយច្រើនទេវាយខ្លាំងជាងនឹងទៀតគេដឹងដែរសោះចឹងទៅក្រៅគេចាប់បាត់ទៅគឺតែម៉េចបាយញ៉ាំហើយទៅដោះគោញ៉ាំហើយដៃបានថ្ងៃក្រោយបានចឹងណាបានដល់លេង